បាទសូមស្វាគមន៍មកកាន់បងប្អូនសិក្សាសាស្ត្រជាថ្មីអំពីការសិក្សាភាសាអង់គ្លេសភាសាអង់គ្លេស Grade 4ដែលថ្ងៃនេះយើងលើកយកភាគ2មករៀនជាបន្តទៀតស្ថិតនៅក្នុង Unit 1បាទស្ថិតនៅក្នុង Unit 1តែកាលពីថ្ងៃមុនយើងបានរៀនអំពី Unit 1 Grading ចំណុច A រួចមកហើយថ្ងៃនេះយើងមកសិក្សាអំពីចំណុច B ម្ដងបាទ Yes ហើយយើង Letter B Peer work Peer the ដៃគូ work ការងារដៃគូការងារ Peer work ស្ដីថាដៃគូការងារ SayHello or hi to your friend. Say the car ni ye. Hello su sday or ni pra tha ru. Ru ko hi teu mit phya robon neak. Yo robon neak friend mit tha mit phya robon neak. Yeah. Ni ye pya tha su sday ru ko su sday teu mit robon neak. Ni ye hello ru ko hi teuមិត្តភក្តិរបស់អ្នក say hello or hi to your friend ជាឧទាហរណ៍ hello Rina hello Bona បាទនេះ Bona និយាយដល់ hello Rina ដល់ Bona Rina ក៏ឆ្លើយទៅវិញ hello Bona hi Navi hello Rina yes ដូចគ្នាជឹងជឹងមានតែប៉ុណ្ណឹងនៅបងប្អូនសិស្សនិស្សិតហើយយើងអានម្ដងទៀត read again hello Rina hello Bona hi Navi hello Rina ចឹងយើងមកដឹងអំពី vocabulary ឲ្យបានកាន់តែច្បាស់ okay vocabulary នេះគឺថាពាក្យកណ្ដឹងហើយវាជាសាប់នឹងភាសាខ្មែរយើងបងមកជាភាសាខ្មែរយើងនឹងគឺជាពលលក្ខណៈដែលយើងត្រូវយល់ដឹងធေါ်សេសេដានីយេ Hello សួស្តី or ឬ to ប្រែថាទៅ to ទៅ your របស់អ្នក yeah to នេះប្រែថាទៅ yes your នេះប្រែថាទៅyour របស់អ្នកអូខេyour របស់អ្នកបាទប្រែណា your របស់អ្នកយើងប្រែថារបស់អ្នកមកបន្ថែមតិចទៀតអូនសន្សានណាចាំតែរបស់អ្នកអូខេចូលនេះប្រែថារបស់អ្នក friend មិត្តភក្តិ yeah read again say និយាយ hello សួស្តី or ឬ to ទៅ your របស់អ្នក friend មិត្តភក្តិណាអញ្ចឹងចប់តែប៉ុណ្ណេះបងប្អូនសន្សានដើម្បីទទួលបានមេរៀនថ្មីមិនតន្ទុយ
សូមជួយចុច Subscribe និងចុចសញ្ញាកណ្ដឹងដើម្បីទទួលបានមេរៀនថ្មីជាបន្តបន្ទាប់មកក៏សូមអរគុណសូមជម្រាបលាបងប្អូនសាសនាទាំងអស់គ្នា Goodbye See you later